បាទសួស្តីប្រិយមិត្តទីក្រុមបាទទីរាប់អានបាទឥឡូវគូថ្មីបាទ3 4បាទដូមវិតដាក់ចោលបាទមានចោលវ៉ានឹងតាវ៉ែនតាអ្វីចូលបាទពីឈ្មោះលីបាទ4បាទ4ដូរដូចគ្នាបាទគូថ្មីបាទមានឈ្មោះលីបាទអ៊ូសានគួយតារីងឌីងដងបាទហើយនឹងឈ្មោះពេជ្របាទអូក្នុងតសរីចាស់បាទស្គួយល្បីមិនលីណាក៏ធ្លាប់ស្គាល់ក៏ដែរបាទឌីងដងឯងឈ្មោះពេជ្របាទហើយកណេះក៏មិនធម្មតាដែរបាទមានចោលបាទវ៉ាតាវ៉ែនតាបាសេបាទឥឡូវសុវីចេញពីឈ្មោះពេជ្របាទរីរីទស្សនាទាំងអស់គ្នាបាទអត់ប៉ៃតែចំចោលចាប់ស្អាតណាឆ្មាត់ពីឆ្វេងបែកបាំងទៅក្រៅស្គួយចាប់ត្រូវតែបែកទៅក្រៅពីយ៉ាអ្នកណាវិញស្វីដាក់ចោលស្វីបាទស្នាជីវន្តទៀតបាទចោលវៃថៃចេញក្រៅបាទមកទិនត្រូវដៃទេទៅលេងដបងយកទិនត្រូវដៃទេបាទមកស្ទុះត្រូវដៃបងកដោសាច់ទេបាទលើស្វីជិះឈ្មោះពេជ្របាទបាច់ផ្លោះកដាលវ៉ាតាមតាកែស្អាតណាមកវាស្គួយស្គួយវៃបែកបាំងទៅក្រៅបន្ទុកបាទមួយទៅនឹងសូមអូហូបាទនាំមុខម្ដងហើយបាទលើស្វីចេញពីឈ្មោះពេជ្របាទហើយលូតទេចំចោលឡងឡងទៅលើវៃយកដៃឈ្មោះស្គួយចេញក្រៅបាទអូណាបាម៉ៅចាំពីញ៉ាំស្អិនណាបាទតារីងឌីងដងអូបាលូទៅចាប់បាទនំបីយកបាំងពួកទៅក្រៅបាទទៀបក្រោយឡោះណាឌីងដងយកលោកទស្សនាជាបន្តទៀតបាទឈូទៅកោមួយស៊ី2 0បាទយោយបានចៅយោយបានទេបាទក្បាច់ពន់នេះក្បាច់ល្អណាស់បាទស្លីគាត់នេះឯងគ្រោះថ្នាក់ណាស់បាទពេជ្របាទតែយ៉ាងណាក៏មិនទិនអីដែរបាទព្រោះលើបន្ទុកទឹកទៅ2ទេបាទមិនត្រឹងឡើងវិញបាទទៅទៀតឲ្យស្មាត់ពេជ្របាទឈូមួយទៀតចាញ់ក្រៅបាទមុនបាទមានបាទបាទឈ្នះមុនបាទឈ្នះណាយ៉ាងហៅយោអត់ទស្សនាជីវន្តទៀតបាទស្គីជីចៅតែប្លេទៀតពីចៅបាទអត់ឆ្លងទេឈូ3គ្រាប់បាទតែទៀតអូបោះសងទៅសងមកអត់អីទេបាទសងទៅសងមកបាទអត់អីទេបាទទុកទូចទៅនេះគ្នាបាទអត់ទាំងត្រដៃបាទអូសងចៅទេបាទវៃប្លោះបាំងបាទអូណាបាទណាយមិនតោទេបាទប៉ៅបាទអានេះអូលៀនបាទចាក់ចូលវ៉ាដាក់វឹបហើយបាទបន្តឹកបាទ1ទៅនឹង2បាទចាក់ចូលពេកមិញបាទរកបាទមកចារទេបាទចូលរងណាមកចាបាទមកស្វីឈ្មោះណាបាទប៉ែលទៅក្រៅបាទលោកពង2បាទ2ស្មាបាទលោកពង2ស្មាហើយបាទទៅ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 ទ
À vì cùi ba. Trời ơi, va xong scat ba. Qua tam long scat tuôn ba. Tại ở chộp ba chỉnh tới cao. Yoi ba. Mình nghe đạch băng thế ba bỏ quật ba. Mình ơi đạch băng sruol đi ba. Pi sma đô ba. Chào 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 chào. Ơi phốt ta văn ta ba ba mô vê ba ờ lộp bông 3 à tụ thọ mà pịnh một crop ba 3 1 ba ba 3 2 ba 3 1 ờ tụ sna chim to tiếp ba 2 si ba rê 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 ba chu tiếp chênh mà ba ba ô hắn sát ta mà một crop mình ba. Ô, lo đi kia ba. Chào, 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 bây sma ba lo sư chào ba tư si rồi ba ok ba yeah. Ô xa nó mà chưa băng với cây băng với chứ ô hả rồi long quất ba chọc bị lơ đó ba long ba nữa ba ôi ông bên ta ba cây tuôn ba. Bây sma đô ạ, bây sma đô. Chốt sna tiếp. Lý. Quay chênh crao tiếp ạ. Bọt bẩn tốc ba. Sải ba ạ. Oh, nào bạn lì vậy cho chơi ở đây rồi. Chênh cao tiết mà bay bằng. Tệ đi kia ba. Admin cho xin đi ba.
បែកថ្នក់ទៀតបងបានទុយជាបានទេបានអឺចូលថ្នក់ឲ្យបាទបាទសេវានៅពេលខ្លួនមកចូលថ្នក់នេះដងទៀតអឺកលាត់ចូលបាទស្គួយល្អណាស់បាទឡោចូលបាទតែទៀតមិនបិចបាទធ្វើបានល្អទេបាទអូស្កលិតក្រោយមកគ្រាប់បាទស្គួយស្លឹបទៅរឹងស្វីបាទតែអញ្ចាវវៃស៊ីបាទឥឡូវពង4 4-3បាទប៉ាវជាប់បាំងមួយទៀតបាទពង5បាទ5ហើយបាទអើជួបមកបាទចាស់ហើយចាស់ហើយគេឡាដាក់ដាក់ដាក់អត់ដេញអោតអោនេះដាក់អោនេះចាំបងអោនេះដែរអាសៀអាសៀអាឆ្នាំអូខុសទៀតបានលុតទៅកាត់ខុសហ្នឹងគេឡាម្ដងខាងជំរាបបាទជួយយុជុំនេះទៀតឡងបងចាប់ស្អាតណាស់ចាបាទចេញក្រៅបាទយកដៃបាទល្អណាស់បាទស្មាជិះបន្តទៀតបាទលីអូធន់ធន់ដូចគ្នាបាទស្មាត់លីបាទជាមកទៅសុខចេះសុខមើលអស់ហើយអត់ទេអត់ទេមើលមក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 កាមេរ៉ាទៅថតរូបចេញក្រៅអូយអើយទៅមកចេញមកអឺស៊ីទៀតបាទពង6 6-3បាទចាក់ចូលនឹងដល់មានប៉ាសឺនេះចូលថ្នាក់ទៅវិញបាទចៅបាទចូលទៀតអូអត់ឆ្លងទេបាទអត់ទស្សនាជីវន្តទៀតបាទសវិជ្ជានេះឆ្មាត់ពេជ្របាទតែទៀតឆ្មាត់ពេជ្របាទចាយសវិ7 8គ្រាប់ហើយឆ្មាត់ពេជ្រអូលីលិចលិចបានលីបងជួបបានដៃសតបាទឥឡូវពងហើយបាទពង4បាទ4 6បាទឡាដូស្វីរ៉ាឌីងដងឡងមកស្មាត់ពេកលួសពេកបាទឡោះកណ្ដាអូហូបាទស៊ីបាទអូណាបាទពង5បាទ5 6បាទ5 6បាទមកទេបាទអូយយអូលឿនណាស់បាទទៅចេញមកចេញដូចគ្នាបាទនឹងដងបាទធ្វើបានល្អទេជំនឿខ្សែត្រង់អូល្អណាស់ទៅចេញទីបាទ
អត់ទាន់ត្រូវដៃទេបាទបានទេអើយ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 ចេញឡៃចេញឡៃចេញឡៃបែរស្មារតីទៀតបាទចេញទៀតឌីងដងបាទចោះខ្សែត្រង់នេះល្អតែចេញបាទអើយបាទចាវរមកស្គីនេះចាវបាទបាទនេះទៅតោះអូស៊ីសវីបាទកាងពីបាទបង7 75បាទតើទៀតហើយវិញចៅបាទចាញ់ក្រៅបាទទៅមើលសិនបាទទៅមើលសិនបាទឥឡូវពុំអភិសារឿងចាញ់ចូលបាទឥឡូវពុំអជ័យគ្នារឿងចាញ់ចូលបាទពុំអសិសារឿងចាញ់ចូលបាទយ៉ាងណាយ៉ាងណីបាទពុំបកកាយគ្នាបាទឥឡូវចាំមើលគេវិភាសានេះបាទអរគុណបាទគេឥឡូវយើងមិត្តភាពបាទគឺយើងរមម៉ាត់ចោលបាទលទ្ធផលគឺ75ដែរបាទមិត្តភាពរមម៉ាត់ចោលបាទតើទៀតបានចៅគេអាស្ទួយប៉ាសេលីអូណានលីអ வை ចោះចោះយកទៅដីទេបាទនេះដងបាទ57បាទស្រាលស្រាលចូលថ្នាក់វ៉ាបាទវ៉ាមកសាយពីវ៉ាបាទខ្លីខ្លីបាទអាយុយជួបបាំងអើយកែអត់បានទេបាទវ៉ាលុទៅស្កាត់លំអេមកឥឡូវពង8 85ឥឡូវដូលីងមួយសិនបាទដូលីងមួយសិនបាទគេឡើងទស្សនាជាបន្តទៀតបាទលទ្ធផលគឺ85បាទស្វីចេញពីចៅបាទមកពងអស្រីបាទអូយស្អិតទៀតបាទស្គួយកែបានប៉ុណ្ណាបាទលើបាទពង9បាទ9បាទ9ហើយបាទចាប់ពីបានមកមកទៀតបាទអូយលោណាបាទអូថ្នាក់3ទៅក្រៅហ្នឹងបាទស្មាជីវន្តទៀតបាទមោស្វាតបានទៀតបាទនឹងដងបាទបាទឡើងស្អាតបាទមកទស្សនាជីវន្តទៀតបាទស្គួយរឹងណាស់លើលើដូចគ្នាបាទអរគុណពីនឹងដងបាទជាប់បាំងកែបានលេចផ្លឹបស្មាជីវន្តទៀតបាទអូយកែទៅដាប់ទៅដួងបាទចៅវ័យទៀតពង10បាទ10ទល់នឹង5បាទនឹងចាប់ស្រៀតបានបាទស្ដាយបាល់បាទគេឡូសស្មាជីវន្តទៀតបាទជាជាពិចារបាទខ្លួយខ្លួយអត់ស៊ីស្គួយទេលីចូលស្នាក់មួយវ៉ាតាន់នេះអត់តាន់ទេបាទអត់តាន់ទេបាទទៅអត់តាន់ទេអត់ទេ
ចាំរឹងហើយទៅគេឡើងបាទអូខ្លាចទៅប្រៃបាននេះដងអើយបាទបែវឥន្ទងចាប់ស្អាតលីអូខំទៀតបាទបាទមានលើលទ្ធផលគឺ 5 ដុល្លារបាទឲ្យដូចសវីហើយអាចមិនបាច់វិញបាទ Indong mà sao cả co bây giờ, chúng ta bay bên mà. Nắng chanh thiệt bà, ở miền này vô sao bà. Lọc đá lọ thì chanh bà. Thần lúc băng vào và scui vào Sao mà chúng ta tiếp vào, sao mà bách vào Chôl à Chào Chôl thần nó đi đông liên từ bình Đầy sọt lê vào Dôi vào lê vào mà Quang phủ muối vào, phủ muối đọc vào Tiếc tiếc thì chúng ta bách vào mũi đọc mặt chênh cao tiết lo chênh mà tầm mưa sân uống đập mũi vào đập mũi vào tôi sẽ nói chuyện tao tiếp à đọc mùi của mùi vào trình tình trao à hả ơi trình trao rồi vui chênh đi khí nế và chênh tay chênh mau và mò thế và ơ cái đá chứ mặt đây cho linh đông mùi cho mùi và ông bên ta bác xê cái chỗ băng chênh cao và bóng đập bi ấy và đập bi vừa mùi và chênh điệt bị trao vào rồi đồ thứ đã scui nó mà scui thứ ban lo cho môn mà chỗ cái nhám trao đó nào mà chỗ băng đinh đông mặc rô vào ai ơi cho một cái bom bắn là bắn lên bà bạn bắn lên ở đập pi mà ở bị sưu mà chỉnh cao lời chào à đầy sọt bà quang đập bay bà đập bay một phần à bạch băng vào à
đây và quăng phẳng bay à, bay đập bay à, mô bay vì sủi và lõn là sủi, tờ sủi vậy bà, nó trò trò thầy tranh bà, sáng nào mà. Si sgui sgui dia ba. Bentuk kau ba. Ah ba. Krok dia. Daich bang ao lei ma. Trong phong dai ao. Anh chị bọn ta bảo là tập hợp cứ bấm bay đập buôn đâu bảo bây giờ phía tranh phi đinh ở khu sân côi bảo xài trong gì ai bảo quăng bấm buôn bảo ô lo trong tức bảo tranh điệp đi xui bảo phải lo đã để tranh ô ta mặt trận đi vào tại thế mà chốt nó sủi à mình được passe tiếp mà ôi ọt mình được passe thế mà ba là mà lật mỏ thế mà đập buôn bấy đâu mà đây bà, đây ba bà, bạch băng đi bà tranh điệt đi chào bà ô lò nó cho bà lò mình tên làm sao đi bà kịp lấy bà tốt cái bà đáp rồi còn má này phải cái sai trăng chân cao bị sủi bà bỏ tiệp bê bà này thì tao đi vào bị chào à yo trong cái lát đi vào ô lò cài bàn vinh bị mất ly vào ôi mất gì thế vào ô vào tạm cài đó toàn đi vào ở lâu buông đập mũi vào đập mũi đập buôn vào tôi nói chuyện to bị sủi vào chân cào vào Thank you.
โอ้ยตาบันตาโยดบอลด้วยบ่าโอ้ลองด้วยบ่าดูคลุนโยโยดบ้านด้วยบ่ามาจุดต่อเดียวสิจิมิสกุยบ่าโอเคบล็อกดาล้อนะสกุยบ่าล้อนะบ่าเป็นตุ๊กดับปีดับบุญไว้ตัวไพร์สายตรังมาสายตรังมาโจลบ้างอ๋อตายแล้วมันเกิดมาซีเต้บ้างដាច់បាំងអលីងយូយប្រហងពោះអលីងបាទអ្នកក្រៅប្រហងពោះអលីងបាទអាយូយស្មានជិះបន្តបាទ12 14បាទចូលចូលបាំងបាទ13 14បាទ13 14បាទដាច់លីក្រៅចុះណាបាទដាច់លីក្រៅចុះណាបាទទូសមកយើងបន្តទៀតបាទស្គួយចំចៅឆ្វេងអឺជាប់បាំងអឺ14ស្មើ14ស្មើអូយបើជាប់បាំងនេះដងរហូតបាទនឹងចាត់ត្រូវគ្រប់លោបាទត្រូវគ្រប់លោអូមកកាយវិការគាត់បាទស្មើ14ទៅទស្មាជិះបន្តទៀតបាទអូយអើយជាប់ពីដងទៀតបាទពីដងទៀតបាទអាយអើយ14ហើយ14លើ1បាទ14 13បាទលើ1បាទអូយនឹងសុបាយចិត្តគាត់បាទគាត់សុបាយចិត្តគាត់បាទចាប់ត្រូវបាទងាយបាំងវ៉ានណាជាប់បាទគាត់ចាប់ត្រូវបាទទៅទៀតហើយបាទអូយចាញ់ក្រៅអត់ពីស្គួយបាទអូណាបាទទស្សនាជិះបន្តពីចៅបាទស៊ីទេអូស្មើវិញបាទបាល់លៀនបាទស្មើ14អូទីពីចៅបាទនៃសត់បាទមកជិះបន្តទៀតបាទ14ស្មើបាទស៊ីចេញពីស្គួយបាទចាញ់ទៀតបាទចៅស៊ីទេបាទជាប់បាំងវ៉ាមកគ្រាប់បាទបន្ទោកបាទលើមួយវិញបាទលើមួយវិញហើយបាទមកជុំតទៀតបាទអត់ស៊ីទេបាទលីចំតាកែបានទៀតទីបាទចូលបាំងវិញបោកអឺអឺរត់ទៅស្មាជុំតបាទរត់ទៅផលគឺ13 14បាទមួយចេញពីស្គួយបាទទៀតទៀតពីស្គួយបាទចោលហើយបាទណាយទៅទៀតចៅបាទអឺជើសេចបាត់ហើយបាទបាទបោះចំឆ្នក់ចៅបាទចេះជំនេះគឺបាននៅខាងវ៉ាបាទអូបាទឥឡូវពីប្រកួតគឺខាងភ្នំពេញឈ្នះទាំងពីរប្រកួតបាទអរគុណអ្នកទាំងអស់គ្នាបាទកំភ្លេចបាទនៅមានគូក្រោយទៀតបាទនៅមានគូក្រោយមួយទៀតបាទអរគុណបាទ